សូមស្វាគមន៍លោកអ្នកមកកាន់ទំព័រកាសែត The Cambodia Daily យ៉ាងហោចណាស់មានពលរដ្ឋខ្មែរជាង 1,000 នាក់មកពីតាមបណ្ដាប្រទេសមួយចំនួននៅអឺរ៉ុបដូចជានៅប្រទេសអាល្លឺម៉ង់បារាំងស្វីសនិងបណ្ដាប្រទេសជាច្រើនទៀតបានត្រៀមខ្លួនរួចជាស្រេចទៅហើយក្នុងការធ្វើបាតកម្មប្រឆាំងវត្តមានរបស់លោកហ៊ុនសែនដែលក្រុមចូលរួមកិច្ចប្រជុំអាស៊ីអឺរ៉ុបលើកទី12នៅថ្ងៃទី18ដល់ថ្ងៃទី19ខែតុលាសកម្មជនសហគមន៍ខ្មែរក្នុងប្រទេសអាល្លឺម៉ង់លោកសុតខុតថាលីបានប្រាប់កាសែត The Cambodia Daily កាលពីថ្ងៃទី16ខែតុលាថាលោកបានទទួលព័ត៌មានថាលោកហ៊ុនសែនបានចេះលុយដល់ច្រើនសន្ធឹកសន្ធាប់ក្នុងការជួលពលរដ្ឋខ្មែរជាច្រើនពីតាមបណ្ដាប្រទេសអាល្លឺម៉ង់ហុងគ្រីហូឡង់ស្វីសបារាំងនិងបណ្ដាប្រទេសជាច្រើនទៀតក្នុងទ្វីបអឺរ៉ុបមកធ្វើបាតកម្មតតាំងជាមួយក្រុមបាតកករដែលប្រឆាំងនឹងវត្តមានរបស់លោកហ៊ុនសែនលោកបន្តថាមនុស្សដែលលោកហ៊ុនសែនជួលមកធ្វើបាតកម្មទាំងនោះអាចធ្វើឡើងដោយការបង្ខិតបង្ខំនិងការដាក់សម្ពាធផ្លូវចិត្តទោះជាយ៉ាងណាក៏ដោយលោកមានការសោកស្ដាយដែលពលរដ្ឋខ្មែររស់នៅប្រទេសលោកសេរីទាំងនោះគ្មានឧត្តមគតិដែលចេះឈឺឆ្អាលអំពីភាពរងទុក្ខទោសរបស់ពលរដ្ឋស្លូតត្រង់ក្នុងរបបលោកហ៊ុនសែននិងវិបត្តិនយោបាយនៅកម្ពុជាក្រសួងការបរទេសកម្ពុជាបានឲ្យដឹងថាកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបនឹងប្រព្រឹត្តទៅក្រោមប្រធានបទអឺរ៉ុបនិងអាស៊ីដៃគូសកលសម្រាប់បញ្ហាប្រឈមសកលក្នុងបំណងពង្រឹងកិច្ចសន្តិនិននិងកិច្ចសហប្រតិបត្តិការរវាងតំបន់អាស៊ីនិងអឺរ៉ុបវត្តមានរបស់លោកហ៊ុនសែនក្នុងតំបន់អឺរ៉ុបគឺស្របពេលដែលសហគមន៍អឺរ៉ុបកំពុងបោះពួយដកប្រព័ន្ធអនុគ្រោះពន្ធរាល់ទំនិញទាំងអស់លើកលែងតែអាវុធឬ EBA ចេញពីកម្ពុជា